បន្ទាប់ពីទទួលបានជ័យជំនះ 3-0 លើ Manchester United សមាជិកម្នាក់របស់ Liverpool បានបង្ហាញថានេះជារដូវកាលចុងក្រោយជាមួយពួកគេដោយសារតែពុំមានដំណឹងអំពីការបន្តកិច្ចសន្យាថ្មីពីក្លឹបនៅឡើយពេទ្យកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាខ្លាំងក្នុងសន្និសីទសារព័ត៌មានក្រោយចប់ការប្រកួតដែល Liverpoolទទួលបានជ័យជំនះពីការរួមចំណាយដ៏ធំរបស់ខ្លួននៅទឹកដីរបស់ Manchester United ខ្សែប្រយុទ្ធអេស៊ីបមូហាម៉េត សាឡាហ៍បានធ្វើឲ្យអ្នកគាំទ្រមានក្តីបារម្ភចំពោះអនាគតរបស់គេជាមួយនឹងក្រុមហង្សក្រហមកិច្ចសន្យាបច្ចុប្បន្នរបស់សាឡាហ៍នឹងផុតសុពលភាពនាដំណាច់រដូវកាលនេះហើយពុំមានដំណឹងណាមួយពាក់ព័ន្ធនឹងការបន្តកងត្រាថ្មីឡើយដែលមានន័យថានេះអាចជាវេលាចុងក្រោយដែលសាឡាហ៍លេងនៅទឹកដី Old Trafford ក្នុងនាមជាកីឡាកររបស់ Liverpoolតែប្រជាជនវ័យ32ឆ្នាំមានការបើកចំហចំពោះលទ្ធភាពនៃការចាក់ចេញពីទឹកដី Anfield ហើយមានក្តីរំពឹងថាគោលដៅបន្តរបស់គេអាចនឹងនៅក្លឹបនៃលីកកំពូលអារ៉ាប៊ីសាឌីតដែលមានការភ្ជាប់យ៉ាងច្រើនអំឡុងទីផ្សាររដូវក្តៅនេះថ្លែងក្រោយចប់ការប្រកួតទល់មែនយូម្ចាស់អឺលេខ11របស់ Liverpool បាននិយាយថានិយាយដោយស្មោះត្រង់ទៅចុះខ្ញុំមានរដូវក្តៅមួយដ៏ល្អខ្ញុំមានពេលវេលាវែងហើយព្យាយាមគិតអ្វីដែលវិជ្ជមានព្រោះអ្នកដឹងហើយថានេះជារដូវកាលចុងក្រោយរបស់ខ្ញុំជាមួយនឹងក្លឹបខ្ញុំចង់រីករាយជាមួយវាហើយខ្ញុំមិនចង់គិតច្រើនទេខ្ញុំមានអារម្មណ៍ថាខ្ញុំមានសេរីភាពក្នុងការលេងបាល់ហើយយើងនឹងដឹងនៅវេទិកាឡើងនៅឆ្នាំក្រោយពេលការប្រកួតមកដល់ខ្ញុំបាននិយាយថាមើលចុះនេះអាចជាវេលាចុងក្រោយនៅ Old Trafford គ្មាននរណាម្នាក់នៅក្នុងក្លឹបជជែកជាមួយខ្ញុំអំពីកងត្រានេះទេដូច្នេះខ្ញុំបាននិយាយថាមិនអីទេខ្ញុំនឹងលេងក្នុងរដូវកាលចុងក្រោយរបស់ខ្ញុំហើយទីបំផុតយើងនឹងបានឃើញវាមិនអាស្រ័យទៅលើតែខ្ញុំម្នាក់ទេមាននរណាម្នាក់ក្នុងក្លឹបនិយាយជាមួយខ្ញុំឡើយប៉ុន្តែចុងក្រោយយើងនឹងបានដឹងសាឡាបានចូលរួមលីវើពូលពីក្លឹបអ៊ីតាលីរ៉ូម៉ាអំឡុងរដូវក្តៅឆ្នាំ2017ហើយបានក្លាយជាតួអង្គយ៉ាងសំខាន់ក្នុងការជួយក្រុមអ្នកពានរង្វាន់ជាច្រើនរយៈពេលច្រើនឆ្នាំកន្លងមកនេះរួមមានព្រីមលីកនិងឡើងដល់វគ្គផ្ដាច់ព្រ័ត្រ UEFA Champions League 3លើកហើយឈ្នះជើងឯកម្ដងផងដែរក្នុងឆ្នាំ2019គេបានរកក្របបាល់បញ្ចូលទីមីក្របនិងបញ្ជូនបាល់ឲ្យមិត្តរួមក្រុម2ក្របផ្សេងទៀតដែលជួយឲ្យក្រុមបង្វឹកដោយលោក Andy Slotរសៅបាន3ពិន្ទុយ៉ាងសុវត្ថិភាពនៅទឹកដី Old Trafford ហើយគេគិតថាក្រុមរបស់គេគួរតែរកក្របបាល់ច្រើនជាងនេះនៅក្នុងការប្រកួតនាថ្ងៃអាទិត្យកន្លងទៅតារាឆ្នាំអេស៊ីតបានបន្ថែមថាការប្រកួតគួរតែបញ្ចប់ទៅដោយយើងរកបាន5ទៅ6ក្របអ្នកចាត់ការថ្មីមកដល់ជាមួយនឹងរបៀបលេងរបស់គាត់ហើយគាត់ចង់ឲ្យយើងគ្រប់គ្នាសម្របទៅនឹងការលេងគាត់មានការប្រជុំ2ទៅ3លើកជាមួយនឹងសមាជិកក្រុមធំហើយនិយាយថាអ្នកគួរតែធ្វើជាគំរូដល់កីឡាករក្មេងៗបន្ទាប់ពីរកក្របបាល់3ក្របក្នុង3ប្រកួតដំបូងនៅព្រីមៀរលីកពេលនេះសាឡាត្រូវដកឃ្លាទៅជួយក្រុមជំនួយចិត្តក្នុងថ្ងៃ FIFA Day មុនពេលត្រឡប់មកកាន់ការប្រកួតសម្រាប់ក្លឹបវិញនាសប្តាហ៍ទី2នៃខែកញ្ញាក្រុមហង្សក្រហមបច្ចុប្បន្នកំពុងឈរនៅលេខ2ក្នុងតារាងព្រីមៀរលីកដោយមាន9ពិន្ទុស្មើនឹងក្រុមកំពូលតារាង Manchester City ដែលចាញ់ប្រៀបតែក្របបាល់ដែលរកបានប៉ុណ្ណោះប៉ុន្តែគិតត្រឹមពេលនេះ Liverpool ជាក្រុមតែមួយគត់នៃលីកកំពូលអង់គ្លេសដែលមិនតន់របូតក្របបាល់សូម្បីតែមួយក្របដូច្នេះ 2-0 ក្នុង2ប្រកួតដំបូងទល់ Ipswich Town និង Brentford ក្រុមរបស់លោក Slot នឹងបើកទ្វារកីឡដ្ឋាន Anfield ស្វាគមន៍ Nottingham Forest ក្នុងការប្រកួតព្រីមៀរលីកសប្តាហ៍ទី4នាថ្ងៃទី14ខែកញ្ញាហើយចាប់ផ្ដើមការប្រកួតវគ្គចែកពូល Champions League ដែលមានទម្រង់ថ្មីនា3ថ្ងៃបន្ទាប់ទល់នឹង AC Milan ពេទ្យកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាAM Sport ដើម្បីកីឡា